លោកវីរៈសេនីយ៍ត្រីចៅចិនវិចិត្រ នាយប៉ុស្តិ៍នគរបាលរដ្ឋបាលច្បារអំពៅទី1 និងមន្ត្រីទាំងអស់ សូមអរគុណដល់ក្រុមហ៊ុន A4LW KN Motor Trading Eco Flu KN Motor Trading Co Ltd បានជួយអំណោយជាសប្បុរសជន ដើម្បីយកទៅឧបត្ថម្ភគាំទ្រដល់វីរៈកងទ័ពសមរភូមិជួរមុខ ដែលកំពុងឈរជើងការពារបូរណភាពទឹកដី និងអធិបតេយ្យភាពជាតិនៅខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃ។ ដោយមានការយកចិត្តទុកដាក់និងអនុវត្តតាមប្រសាសន៍ចង្អុលបង្ហាញរបស់លោកវីរៈសេនីយ៍ឯក ម៉ៅ សៀត អធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅ នៅថ្ងៃសុក្រទី12ខែធ្នូ2025 លោកវីរៈសេនីយ៍ត្រីចៅចិនវិចិត្រ នាយប៉ុស្តិ៍នគរបាលរដ្ឋបាលច្បារអំពៅទី1 និងមន្ត្រីទាំងអស់ សូមថ្លែងអំណរគុណដល់ក្រុមហ៊ុន A4LW KN Motor Trading Eco Flu KN Motor Trading Co Ltd បានជួយជាអំណោយសប្បុរសជន ដើម្បីយកទៅឧបត្ថម្ភគាំទ្រដល់វីរៈកងទ័ពសមរភូមិជួរមុខ ដែលកំពុងឈរជើងការពារបូរណភាពទឹកដី និងអធិបតេយ្យភាពជាតិនៅខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃ និងជនភៀសសឹក ដោយការចូលរួមរួមមាន អង្គនាងមិញ10បាវ មីជា15កេះ បាកា15កេះ ទឹកសុទ្ធវីតាល់15កេះ។ ទឹកចិត្តសប្បុរសជនដ៏ថ្លែងថ្លាមិនអាចកាត់ថ្លៃបានពីក្រុមហ៊ុន A4LW KN Motor Trading Eco Flu KN Motor Trading Co Ltd តាំងពីនាមប៉ុស្តិ៍នគរបាលរដ្ឋបាលច្បារអំពៅទី1 សូមថ្លែងអំណរគុណចំពោះក្រុមហ៊ុនដែលបានជួយឧបត្ថម្ភដល់វីរៈកងទ័ពសមរភូមិជួរមុខ និងកំពុងឈរជើងនៅខ្សែបន្តព្រំដែនកម្ពុជាថៃ និងជនភៀសសឹក ដោយសារតែយោធាថៃបានបើកការបាញ់ប្រហារឈ្លានពានមកលើកម្ពុជា។ សូមជូនពរនិងប្រសិទ្ធពរជ័យបវរមហាប្រសើរដល់ក្រុមហ៊ុន A4LW KN Motor Trading Eco សូមជួបតែពុទ្ធពរទាំង4ប្រការ គឺអាយុវណ្ណៈសុខៈពលៈ កុំបីឃ្លីឃ្លានឡើយ។